ដាក់លីម៉ាក់ស៊ីម៉ូនដែរមកក្រាស់ម៉ាក់ដាក់លីម៉ាក់ម៉ូអានេះគេហៅដៃនេះគេខ្លាំងបើធ្វើចឹងទៅកម្លាំងវាយកទៅដែរម៉ូក្រាស់ដែរ